បងទេបាត់មិនមានជាប់11តាមរបស់នោះអូនអានមួយមិនបងត្រៀបអីញ៉ាំទេបងបងលើកឡើងប្រអុយសិលឹកតបែងលឹកនេះក៏ស្ទៀលងើបបាត់ហើយបបបបបផ្លិតអីទៅទៀតខ្លាំងចេះអែងអញផ្លិតខ្លាំងអញខ្ញុំកុំចៅមកទៀតវាគឺតោះចំណៃមិនច្រើនអែងគេបានតែដំណងខ្លះខ្លះអត់ខ្លះខាងនេះវាខែលឹកឈើជ្រុះយើងពិបាកគ្មាននិយមសម្រាប់វាច្រើនត្រៃហេបតនោះហេបនោះដល់តបងតោខ្វៀលសម្រាប់ច្រើនរត់ក្រមអោះបាទក្រមត្រៃច្រើនយំនោះហេបនោះក្រណតាដាក់ទៅសូនក្លាក់ពលាទៅភ្នោទុចអូច្រើនណាមើលនោះអរចលតាមអូខ្លាញ់មួយពីរប្រោះហេដែលរកផ្លូវទីទីខ្ញុំមកដល់នៅក្នុងនេះអាតាតាអីអាមកបដិញ្ញោទៅនេះកាត់ទៅគីឡូគាត់បងទៅទៅត្រេះណាបាទនេះបងនេះមានតែចេះអកបងទៅណាជំនិតនឹងងាកឡើងទៅដេញក្បោចផ្លិតបាត់